គេអបខ្លួនគេស្រឡាញ់ខ្លួនខ្លាំងហ៎ម៉ារីអូអាទុទុយគេរត់មកនេះនេះអូលឿនលឿនទៅអញ្ចឹងហត់តោចេះអឺអាយតាមថតទូចទូចតើណាតើណាអឺแล้วยังละ5บ่รถตามดิครับครับรอเลยแล้วได้
Iya. Tôi pin là mấy cồn Mari chumui Mara ta thôi ấy ទៅទៅយនោះច្រាមទេបងប្អូននោះមកវារត់ខ្ញុំទៅថតទៀតឡើយ
ស្អីពីអ្នកម៉ែកូនហ្នឹងស្អីស្អីគេអបគូនគេអឺស្រឡាញ់គូនខ្លាំងហ៎ហ៎ម៉ារីនោះគ្នាទៅណាទៅណាទៅមើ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 មួព្រិចឡើងដល់លើបាត់លឿនលឿនលឿនអឺ